សួស្តីចាមកសពូនម៉ែបងអន់ចិត្តរឿងអីប្រាប់អូនតិចមើលពីថាខ្ញុំចាំងពាកច្រណាស់តែខាងស្រីស្រីកម្មរាល់ខែឆ្នាំមិនដែលខខានបើរបងខ្លាំងដោយហាងនោះបានអូនបោះជាប្រានសុំជាប់នីស័យអូនបោះជាប្រានសុំជាប់នីស័យបងចេញចាំងផ្លុកចេញបញ្ចុកទាំងនំចំណៃប្តីចាំងដូចជារូបបងសុំតែឡានថ្មីអើយស្រីផងយើងជីសាសងទៅលេងមុខគូអូយជីសាសងទៅលេងអង្គខនប៉ុណ្ណឹងក៏ខឹងគេដែរបងអ្នកណាថាអីថាទៅកុំខ្វល់សំខាន់អូនឃើញបងឯងខ្មែងច្រណាំតែខាងស្រីស្រីតារុណៃធ្វើໄວថ្ងន់ណៃធ្វើការបំបានបងធ្វើការហាត់កម្មរាល់ខែឆ្នាំមិនដែលខខានបើរបងខ្លាំងដោយហាងនោះបានអូនបោះជាប្រានសុំជាប់នីស័យអូនបោះជាប្រានសុំជាប់នីស័យស្បងចេញបញ្ចុកទាំងនំចំណៃអូនក៏ចេះថ្នាំប្តីយកថ្ងៃមិនអើយមានមកតំណាងអូនណាំងស្រឡាញ់ប្តីចាំងដូចជារូបបងសុំតែឡានថ្មីឲ្យស្រីផងយើងជីសាសងទៅលេងមុខគូអូជីសាសងទៅលេងអង្គអរគុណ